សូមបងប្អូនបានបិទភ្នែកក៏ដូចជាសញ្ជឹងគិតនិងជួយជ្រែកដល់គ្នាផងដែរអរគុណវានៃដួងចិនខ្ញុំថ្វាយជីវិតដល់ទ្រង់ទីកន្លែងណាទ្រង់នាំខ្ញុំនឹងដើរតាមខ្ញុំបានសម្រេចចិនស្ដាំតែព្រះសូរសៀងពើទីកន្លែងណាទ្រង់នាំខ្ញុំនឹងទៅទូនៅទីកន្លែងស្មៅខៀវខ្ចីឬក្បែរទាំងហូរគ្រឿនគ្រឿនគង់វានៃដួងចិនខ្ញុំនៅចិនបងកាយទោះបីមានឧបសគ្គធំរារាំងឬដើរខ្ញុំជ្រកក្តីស្លាប់គង់វានៃដួងចិនខ្ញុំជាអ្នកដឹកនាំយើងនឹងជ្រាបម្ដងទៀតទាំងអស់គ្នាអរគុណវាលនៃដួងចិនខ្ញុំថ្វាយជីវិតដាច់ដល់ទ្រង់ទីកន្លែងណាទ្រង់នាំខ្ញុំនឹងដើរតាមខ្ញុំបានសម្រេចចិត្តស្ដាប់តែព្រះសូរសៀងពើទីកន្លែងណាទ្រង់នាំខ្ញុំនឹងទៅទូនៅទីកន្លែងស្មៅខៀវខ្ចីឬក្បែរទាំងហូរគ្រឿនគ្រឿនគង់វានៃដួងចិនខ្ញុំនៅចិនបងកាយទោះបីមានឧបសគ្គធំរារាំងឬដើរក្នុងច្រកក្តីស្លាប់គង់វានៃដួងចិនខ្ញុំជាអ្នកដឹកនាំទូនៅទីកន្លែងស្មៅខៀវខ្ចីឬក្បែរទាំងហូរគ្រឿនគ្រឿនគង់វានៃដួងចិនខ្ញុំនៅចិនបងកាយទោះបីមានឧបសគ្គធំរារាំងឬដើរក្នុងច្រកក្តីស្លាប់គង់វានៃដួងចិនខ្ញុំជាអ្នកដឹកនាំគង់វានៃដួងចិនខ្ញុំជាអ្នកដឹក